ខ្ញុំបានវើសចម្ងាយរួចហើយត្រឹមតែ1គីឡូម៉ែត្រគាត់ពី Pub Street ដីហ្នឹងគឺតម្លៃលក់តែ120,000ទេតម្លៃចុងក្រោយបងប្អូនដីជាប់មកស្ទឹងសៀមរាបបែរមុខទៅកើតហើយដីនេះផងដែរទំហំ9កន្លះគុណនឹង18បងប្អូនដែលត្រូវការដីសម្រាប់ប្រកបអាជីវកម្មតំបន់ហ្នឹងអ៊ូអរខ្លាំងណាស់ឬក៏អាចធ្វើជា boutique ឬក៏អាចធ្វើជាអាគារ apartment បានបងប្អូនទីតាំងល្អខ្លាំងចម្ងាយតែ1គីឡូគាត់ពីរង្វង់មូលផ្សារចាស់ឬក៏ Pub Street ក្រុងសៀមរាបតំបន់ហ្នឹងគឺធានាថាសក្តានុពលបងប្អូនអញ្ជើញមកមើលផ្ទាល់បងប្អូនកុំអោយថាដូចអ្វីដែលខ្ញុំនិយាយថាល្អទាល់តែបានមកឃើញទីតាំងផ្ទាល់សម្រាប់ពុកម៉ែបងប្អូនដែលចង់បានដីតម្លៃល្អទាបឡើងអាចធ្វើការតាក់ទងមកខ្ញុំតាមលេខ Telegram ខាងក្រោមអរគុណ។